សន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2018និងលើកទិសដៅការងារឆ្នាំ2019របស់រដ្ឋបាលខេត្តពោធិ៍សាត់ដែលបានដំណើរការរយៈពេល1ថ្ងៃកន្លះនៅសាលប្រជុំសាលាខេត្តត្រូវបានធ្វើពិធីបិទនាព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2019ក្រោមអធិបតីភាពអាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងមានការចូលរួមពីអាយ៉ដាំលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តអភិបាលស្រុកក្រុងទាំង6និងឃុំសង្កាត់ទាំង49ថ្នាក់ដឹកនាំបណ្ដាមន្ទីរអង្គភាពជំនាញខេត្តនិងមន្ត្រីរាជការសាលាខេត្តតំណាងអង្គការសង្គមស៊ីវិលសរុប240នាក់អាយ៉ាដាំម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តបានអានរបាយការណ៍សង្ខេបស្ដីពីលទ្ធផលនៃដំណើរការសន្និបាតឲ្យដឹងថាអង្គសន្និបាតបានស្ដាប់សេចក្តីព្រាងនៃរបាយការណ៍បូកសរុបលទ្ធផលសម្រាប់បានក្នុងឆ្នាំ2018និងលើកទិសដៅការងារឆ្នាំ2019របស់រដ្ឋបាលខេត្តនឹងមានបទអន្តរាគមន៍ចំនួន8ពីសំណាក់អង្គភាពស្ថាប័នពាក់ព័ន្ធជុំវិញខេត្តជាមួយគ្នានោះអង្គសន្និបាតបានពិភាក្សារកដំណោះស្រាយសំណងពលលើចំណុចគន្លឹះសំខាន់ៗដើម្បីធានាឲ្យមានប្រសិទ្ធភាពក្នុងការពង្រឹងនិងអនុវត្តទិសដៅភារកិច្ចរបស់រដ្ឋបាលខេត្តសម្រាប់ឆ្នាំ2019ប្រកបដោយប្រសិទ្ធភាពដំណាលភាពនិងគណលេយ្យភាពអាយ៉ាដាំសុយសែមមានប្រសាសន៍ថាលើមូលដ្ឋាននេះសន្និបាតរដ្ឋបាលខេត្តពោធិ៍សាត់មិនគ្រាន់តែឆ្លុះបញ្ចាំងនៅសមិទ្ធផលបញ្ហាប្រឈមនិងទិសដៅសម្រាប់តែថ្នាក់ខេត្តប៉ុណ្ណោះទេបានទាំងការបូកសរុបវិយតម្លៃតាមវិស័យនានាក្នុងខេត្តទាំងមូលសន្និបាតបានអញ្ជើញតំណាងអាជ្ញាធរស្រុកក្រុងឃុំសង្កាត់មន្ត្រីអង្គភាពកងកម្លាំងមានសមត្ថកិច្ចនានាចូលរួមដើម្បីផ្តល់ឱកាសឲ្យអ្នកចូលរួមទាំងអស់បានរួមគ្នាពិនិត្យវិយតម្លៃនៅសមិទ្ធផលការងារដែលខេត្តសម្រេចបានរយៈពេល1ឆ្នាំកន្លងមកនិងការងារដែលនៅសេសសល់ខ្វះចន្លោះនិងកំណត់បញ្ហាប្រឈមកាលានុវត្តភាពដើម្បីឈានទៅរកដំណោះស្រាយប្រកបដោយប្រសិទ្ធភាពនិងមានភាពស័ក្តិសិទ្ធិដែលអាចធានាឆ្លើយតបបាននៅតម្រូវការចាំបាច់និងពិតប្រាកដនៅមូលដ្ឋានឆ្លងតាមរយៈអង្គសន្និបាតអាយ៉ាដាំបានសំណងពរគ្រប់គណៈបញ្ជាការឯកភាពបន្តលុបបំបាត់នៅរាល់បលល្មើសលើវិស័យប្រៃឈើជលផលគ្រឿងញៀនក្មេងទំលើងលបែងស៊ីសងគ្រប់និងអនុវត្តច្បាប់ចរាចរណ៍និងអនុវត្តឲ្យខានតែបានគោលនយោបាយភូមិឃុំមានសុវត្ថិភាពអាយ៉ាដាំបានលើកឡើងទៀតថាយោងតាមគោលការណ៍របស់ក្រសួងមហាផ្ទៃបានណែនាំនិងផ្ដាំផ្ញើដល់រដ្ឋបាលខេត្តស្រុកក្រុងអាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធក្នុងខេត្តទាំងមូលត្រូវតែតាំងចិត្តនិងខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចរបស់ខ្លួនដោយផ្អែកតាមផែនការសកម្មភាពការងារប្រចាំឆ្នាំស្របតាមគោលការណ៍ច្បាប់របស់ក្រសួងមហាផ្ទៃក៏ដូចរាជរដ្ឋាភិបាលនៅក្នុងឱកាសនោះអាយ៉ាដាំសូមឲ្យអាជ្ញាធរមូលដ្ឋានដែលមន្ត្រីថ្នាក់ក្រោមជាតិយកចិត្តទុកដាក់ធ្វើយ៉ាងណាឲ្យការបោះឆ្នោតទាំងអស់ទទួលបានជោគជ័យរហូតងាយស្រួលក្នុងការដឹកនាំគ្រប់គ្រងអភិវឌ្ឍប្រទេសជាតិដោះស្រាយបញ្ហាប្រឈមនានាដែលប្រជាពលរដ្ឋសំណូមពរថែរក្សាគ្រប់គ្រងទឹកសម្រាប់ជួបគ្រោះរាំងស្ងួតថែរក្សាការពារអភិរក្សព្រៃក្រវាញទប់ស្កាត់ការធ្វើអាជីវកម្មប្រែខុសច្បាប់អប់រំយុវជនកុំឲ្យប្រើប្រាស់គ្រឿងញៀនជួយដល់ប្រជាកសិករលើការងារបង្កបង្កើនផលប្រកបដោយគុណភាពស្របទៅតាមទីផ្សារទាំងក្នុងនិងក្រៅប្រទេសរៀបចំបរិវេណផ្សារឲ្យមានសណ្តាប់ធ្នាប់មានអនាម័យសុខភាពមានទីកន្លែងចាក់សម្រាមនិងស្ដារឡើងវិញស្ទឹងអូរព្រែកដើម្បីរក្សាទឹកនិងសម្រាប់ប្រើប្រាស់និងបានបំពាក់គ្រឿងអិសរិយយសថ្នាក់សេនា6រូបថ្នាក់អសរិទ្ធ14រូបមេដាយមាស1រូបមេដាយប្រាក់8រូបនិងមេដាយសំរិទ្ធ14រូប